ំណែផ្នែកមីក្រូហិរញ្ញវត្ថុកម្ពុជាមានការរីកចម្រើនខ្លាំងព្រមជាមួយនឹងទុនសរុបជាង 1,000 លានដុល្លារពីមួយឆ្នាំទៅមួយឆ្នាំគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅព្រះរាជាណាចក្រកម្ពុជាមានការរីកចម្រើនខ្លាំងដែលពី18ទៅដែលពីឆ្នាំ2008កើនឡើងចំនួន38នៅពាក់កណ្តាលឆ្នាំ2014នេះដែលជាកត្តាជំរុញដល់កំណើនសេដ្ឋកិច្ចនិងការចូលរួមចំណែកកាត់បន្ថយភាពក្រីក្រប្រជាពលរដ្ឋនៅទីប្រជុំជននិងតាមទីជនបទផងដែរនេះបើតាមការលើកឡើងរបស់អគ្គនាយកត្រួតពិនិត្យធនធានជាតិនៃកម្ពុជាមានប្រសាសន៍នៅក្នុងពិធីសម្ពោធដែលប្រើប្រាស់អគារស្តង់ដារថ្មីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតសាខាខេត្តកំពង់ចាមកាលពីពេលកន្លងទៅនេះអាយ៉ដាំគឹមវ៉ាដាអគ្គនាយកត្រួតពិនិត្យអាយ៉ដាំគឹមវ៉ាដាអគ្គនាយកត្រួតពិនិត្យធនធានជាតិនៃកម្ពុជាបានដឹងថាវិស័យមីក្រូហិរញ្ញវត្ថុមានការរីកចម្រើនគួរឲ្យកត់សម្គាល់និងមានទូរនីតិយ៉ាងសំខាន់នៅក្នុងការផ្តល់សេវាហិរញ្ញវត្ថុជូនដល់ប្រជាពលរដ្ឋរហូតដល់តំបន់ជនបទដែលជាការរួមចំណែកលើកម្ពស់ជីវភាពរស់នៅរបស់ពលរដ្ឋឯកឧត្តមគឹមវ៉ាដាបានអ្នកដឹងទៀតថាសម្ពាធអនុទានសរុបរបស់មីក្រូហិរញ្ញវត្ថុក៏កើនពី277លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2008ដល់ចំនួនប្រមាណ1648លានដុល្លារអាមេរិកនៅក្នុងដំណាច់ខែឧសភាឆ្នាំ2014និងបានផ្ដល់ជូនអតិថិជនសរុបចំនួន 1.6 លាននាក់ក្នុងពេលដំណើរការនេះប្រាក់បញ្ញារបស់អតិថិជនសរុបពីចំនួន5លានដុល្លារកើនដល់604លានដុល្លារបានមកពីអតិថិជនសរុបចំនួន918000នាក់លទ្ធភាពនៃការទទួលបានសេវាមីក្រូហិរញ្ញវត្ថុបានធ្វើឲ្យវិស័យនេះរក្សាបាននូវទូរនីតិចាំបាច់នៅក្នុងការកាត់បន្ថយភាពក្រីក្រនៅក្នុងឱកាសនោះលោកជាផលរិនអគ្គនាយកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតបានមានប្រសាសន៍ថាដើម្បីឆ្លើយតបទៅនឹងកំណើននៃតម្រូវការកាន់តែច្រើននិងយូរអង្វែងរបស់អតិថិជនអមរិតបាននឹងកំពុងធ្វើប្រតិបត្តិការនៅខេត្តនិងក្រុងចំនួន22នឹងមានសាខាចំនួន120និងមានទ្រព្យសកម្មចំនួន308លានដុល្លារអាមេរិកប្រាក់កម្ចីលើដៃអតិថិជនសរុបស្មើនឹង258លានដុល្លារអាមេរិកនិងមានអតិថិជនកំពុងខ្ចីប្រាក់សរុបជាង33ម៉ឺននាក់និងមានសមតុល្យប្រាក់បញ្ញើសរុបប្រមាណ128លានដុល្លារដែលនៅក្នុងនោះគឺមានចំនួនគណនីប្រមាណ16ម៉ឺនគណនីលើពីនេះអមរិតគ្រូនឹងបង្កើតឡើងនៅសេវាហិរញ្ញវត្ថុថ្មីៗដែលបំពាក់ដោយបច្ចេកវិទ្យាទំនើបបន្ថែមទៀតសម្រាប់សម្រួលដល់ការផ្តល់សេវាកម្មកាន់តែល្អប្រសើរនិងនៅជិតគៀកនឹងអតិថិជនលោកជាផលរិនបានបញ្ជាក់បន្ថែមថាសមិទ្ធផលនៃការរីកចម្រើនទាំងនេះនឹងមិនអាចទទួលបានទេបើគ្មានបរិយាកាសសេដ្ឋកិច្ចនិងស្ថិរភាពនយោបាយអំណោយផលល្អពីសំណាក់រាជរដ្ឋាភិបាលនិងការផ្តល់ភាពកក់ក្តៅពីអាជ្ញាធរដែនដីនិងជាពិសេសពីសំណាក់អាណាព្យាបាលរបស់ខ្លួនទេនោះប្រការទាំងអស់នេះគឺលោកសង្ឃឹមយ៉ាងមុតមមថាយើងនៅតែមានបរិយាកាសសេដ្ឋកិច្ចនិងនយោបាយល្អនៅក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់ប្រមុខនៃរាជរដ្ឋាភិបាល។